សួស្តីអតិជនទាំងអស់គ្នាចាលោក CHS 258យើងបានមកដល់ឃ្លាំងហើយចឹងសម្រាប់បងប្អូនអតិជនដែលគាត់កំពុងតែស្វែងរកយន្ត HS អាចអញ្ជើញមកមើលនៅឃ្លាំងផ្ទាល់បានឥឡូវនេះយើងកំពុងតែធ្វើការចាដោះបោកពុកពូលាលាងម៉ាស៊ីនហើយបងប្អូនទាំងអស់គ្នាហើយបងប្អូនមកមើលពេលហ្នឹងគឺឃើញជាក់ស្ដែងហ្មងទាំងបាតក្រុមទាំងអីព្រោះដោយសារយើងដោះកំរាលអីចេញទាំងអស់ណាហើយសម្រាប់ទីតាំងគឺស្ថិតនៅខាងក្រោយ Hotel Intercon នៅលើផ្លូវ403កែជាមួយនឹងផ្លូវ205នៅម្ដុំផ្លូវខេត្តប៉េរូស៊ីអរគុណ